អញ្ចឹងបងស្រីមួយហ្នឹងបានចែកម្លែកនៅសាច់រឿងហ្នឹងយើងដាក់ថាឈ្មោះបងពីរចុះណាបងពីរដើម្បីឲ្យស្រួលអញ្ចឹងបងពីរគាត់បានចែករឿងមួយហ្នឹងមកដល់កម្មវិធី page របស់យើងដោយឡែកខ្ញុំក៏កត់គោលគោលហើយខ្ញុំអត់ប្រកែកចាំទេអញ្ចឹងខ្ញុំសរសេរគោលគោលសាច់រឿងនៅក្នុង iPad របស់ខ្ញុំអញ្ចឹងក្នុងករណីហ្នឹងខ្ញុំជាខ្ញុំសង្ឃឹមថាបងប្អូនអាចគ្រប់គ្រងបានអាចយល់បានអញ្ចឹងបងពីរសាច់រឿងរបស់គាត់គឺបានកើតឡើងនៅក្នុងកំឡុងពាក់កណ្ដាលឆ្នាំម្ដុំពាក់កណ្ដាលឆ្នាំ2022ហ្នឹងឯងបាទអញ្ចឹងបៀងបកក្រោយវិញប្រហែលជា2ឆ្នាំទេ មួយឆ្នាំកន្លះ បាទហ្នឹងហើយមួយឆ្នាំកន្លះទេគឺថ្មីថ្មីជ្រើងតែម្ដងដើមហេតុគឺចេញមកពីទូសំអាងមួយដែលធ្វើមកពីឈើទូសំអាងដែលធ្វើមកពីឈើប្រណិតបាទអញ្ចឹងសាច់រឿងហ្នឹងគឺចេះគាត់មានមីងរបស់គាត់មួយបាទមីងរបស់គាត់ម្នាក់ហ្នឹងគាត់ស្រឡាញ់បងបងពីរខ្លាំងមែនតើដល់ពេលអញ្ចឹងជាអំណោយចិត្តគាត់ជូនទៅបងពីរគាត់ក៏សម្រេចចិត្តថាធ្វើទូសំអាងមួយដែលអត់មានបំណងក្រអីទេគឺល្អស្រឡាញ់ស្រឡាញ់ក្មួយធ្វើទូសំអាងប្រហែលជាមួយទឹក1ម៉ែត្រ2ទឹក1ម៉ែត្រ4ទឹកហើយឈើហ្នឹងគឺស្អាតមែនតើបាទខ្ញុំឃើញរូបគាត់ផ្ញើទាំងរូបមកទៀតបាទមានក្បាច់តបកឈូកនៅជុំវិញមានភ្ជាប់ដោយក្បាច់ភ្ញីនិយាយទៅទូបុរាណរបស់ខ្មែរគឺស្អាតមែនតើហ្មងដែលគាត់កំងចេញពីបែកភូមិភាគឦសានបាទយើងដឹងហើយបាទនិយាយថាឦសានហ្នឹងដឹងតែសម្បូរឈើស្អាតស្អាតហ្នឹងណោះជាងក៏ល្អដែរអញ្ចឹងរៀបចំហើយអីហើយស្អាតហើយក៏បញ្ជូនមកផ្ទះគាត់បញ្ជាក់ផងដែរថាផ្ទះរបស់គាត់គឺជាប្រភេទផ្ទះល្វែងពីរជាន់ដែលមានបន្ទប់ឡើងទឿហើយបន្ទប់ឡើងទឿហ្នឹងឯងដែលជាបន្ទប់របស់បងពីរហ្នឹងអញ្ចឹងបន្ទប់ឡើងទឿនេះផងដែរដោយបងប្អូនដឹងវាអត់ខ្ពស់ទេវាពីដានអីក៏អត់ខ្ពស់ទំហំបន្ទប់ក៏អត់ខ្ពស់ដែរអញ្ចឹងជាធម្មតាអីវ៉ាន់មួយដែលមានភ្ជាប់ដោយអរូបមកឬក៏ជាផ្ទះរបស់គេឬក៏ជាករណីណាមួយដែលភ្ជាប់អមនុស្សតែចូលមកដល់ផ្ទះភ្លាមវាអត់ដែលធ្វើទុកភ្លាមភ្លាមទេណាបងវាត្រូវស្គីបស្ទង់អីចឹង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 ទៅយើងសន្មតថាអញ្ចឹងណា សេរីផ្លូវក្នុង បាទសេរីផ្លូវក្នុងបាទសេរីផ្លូវក្នុងសិនថាតើគាត់អាចធ្វើម្ចាស់ផ្ទះនឹងបានរបៀបណាអញ្ចឹងវាអាចស៊ីពេលមួយអាទិត្យពីអាទិត្យមួយខែ3ខែអញ្ចឹងទៅណោះពេលខ្លះករណីខ្លះអាចចូលដល់ច្រើនទៀតប៉ុន្តែករណីទី2ជាករណីពិសេសដែលកើតឡើងតាំងពីថ្ងៃទី1យប់ទី1ដែលយកទូសំអាងនឹងចូលមកភ្លាមតែម្ដងសាហាវណាអញ្ចឹងអ្វីអ្វីដែលកើតឡើងនេះអត់មានសម្រាកសម្រន់ទេបាទបញ្ជាក់គឺតជាប់គ្នាពីមួយយប់ទៅមួយយប់គឺហេតុការណ៍តទៅគ្នារហូតដល់ហ្មង ហើយបើយើងបើយើងនិយាយពីរឿងវិញមកផុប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  បាទយើងអត់មានឲ្យមានពេលដកដង្ហើមព្រោះសាច់រឿងវិញត្រូវមានពេលដែលថាអូអឺស្អែកឡើងទៅរកគ្រូស្អែកឡើងអីអញ្ចឹងអត់មានហ្មងគឺតតតតតតមកខ្ញុំអានមកបាសសក់ណាបាទអានខ្ញុំទៅសើចិត្តគាត់មែនទែនសរសើរចិត្តគាត់ខ្លាំងមែនទែនតោះឥឡូវយើងចូលដល់ថ្ងៃទី1ដែលគាត់ជួបសាច់រឿងហេតុការណ៍ទី1ចឹងថ្ងៃហ្នឹងនៅពេលដែលតឡើងទូហើយភ្លៀងគាត់ក៏អើមួយទឹកឃើញមើលទូខ្លួនឯងឆ្លងចាក់អញ្ចឹងដែរតំណងទៅណាទូមួយហ្នឹងគាត់រៀបចំហើយយប់ឡើងគាត់ចូលគេងនៅពេលដែលគាត់គេងនៅគេគេងភ្លាមមកស្រាប់តែគាត់ភ្ញាក់ព្រឺភ្ញាក់កធៈអាដូចមានអីមកដាស់គាត់អញ្ចឹងភ្ញាក់កធៈដោយសំឡេងមួយសំឡេងហ្នឹងគឺឌុំជាសំឡេងតែគាត់ប្រាប់ខ្ញុំច្បាស់ណាជាសំឡេងមួយដែលដូចយើងប្រៀបប្រដូចជាមួយនឹងយើងយកគ្រឿងគ្រឿងអា make up ដែលខ្លងដែកអាខ្លងខ្លងថ្មបាទកាន់ឈរទម្លាក់អញ្ចឹងលឺក្ដុងអញ្ចឹងហ្មងអញ្ចឹងគាត់លឺសំឡេងគាត់ភ្ញាក់នឹងព្រឺតហ្មងបាទភ្ញាក់នឹងព្រឺតគាត់ស្វ័យស្វាដើម្បីដើម្បីអឺយកពិលមកឆ្លោះ ទូរស័ព្ទអីចឹងទៅ មានស្អីគេធ្លាក់អញ្ចឹងគាត់ឆ្លោះឆ្វេងឆ្លោះស្ដាំចោលអត់មានអីទេបន្ទប់របស់គាត់គឺរៀបរយទៅតាមធម្មតាបាទអត់មានគ្រឿង make up មួយណាដែលធ្លាក់ខុសប្រក្រតីអត់មានលមៀលអត់មានអីទាំងអស់បាទអញ្ចឹងយើងដឹងហើយថាយប់ឡើងសំបីតែសំលេងដើរចង់ដើរថ្នមប៉ុណ្ណាក៏ដែរក៏លឺដែរពេលខ្លះយើងអាចភ្ញាក់ដោយសារសំលេងដានជាងនឹងផងប៉ុន្តែករណីនេះគឺសំលេងគឺឌុំមួយនឹងធ្វើឲ្យគាត់ភ្ញាក់ភ្ញាក់កធៈធម្មតាដែលយើងពងគេងស្ងប់គឺភ្ញាក់កធៈតែម្ដងអត់អត់មានបញ្ហាអីទេគាត់ក៏គេងឡើងវិញបន្ទាប់មកដល់ថ្ងៃបន្ទាប់គេងប្រតិបត្តិការសកម្មភាពរបស់គាត់ធម្មតាដល់ពេលគេងគឺគាត់យល់សពតែយល់សពម្ដងនេះហ่ะគឺស្ដែងស្ដែងតែម្ដងអ្វីដែលគាត់យល់សពឃើញគឺមានមនុស្សស្រីម្នាក់ស្លៀករ៉ូបសរ៉ូបសពីលើដល់ចុងជើងរ៉ូបសសុតសក់វែងត្រឹមជង្គង់អឺនិយាយដងណាក៏ភឺដែរស្អីរឿងនេះដល់ជង្គង់ណាគ្រប់មុខចិត្តហ្មងចោលមុខគាត់ប្រាប់ទៅចិត្តចាញ់ពីកន្លែងអញសុំទោសផងដែលប្រើពាក្យចេញពីកន្លែងអញភ្លាមដូចអញ្ចឹងណាអញ្ចឹងគាត់ក៏និយាយហើយភ្លាមលើកដៃពីររត់មករកច្បាច់កគាត់ហ្មងនៅក្នុងយល់សំហ្នឹងណាបាសសោះរត់មកច្បាច់កគាត់ហ្នឹងប៉ុន្តែគាត់ថាអញ្ចេះមិនដឹងថាហេតុអីបើនៅពេលដែលរត់ចូលមកវាដូចមានអីបាំងណាមានអីបាំងដែល អាម្នាក់ស្រីនៅក្នុងយល់សពហ្នឹងចូលអត់ដល់ទេបាទចូលទៅដូចវាមានចាំងសបានិមិត្តមួយដែលយើងមើលអត់ឃើញដែលចូលអត់ដល់គាត់ដល់ពេលយល់សពត្រឹមប៉ុណ្ណឹងព្យាយាមខ្មោចនឹងព្យាយាមបុកចូលថាម្នាក់ស្រីហ្នឹងចោះព្យាយាមបុកចូលបុកហើយបុកទៀតបុកហើយបុកទៀតវាអត់ទៅរួចស្រាប់តែគាត់ភ្ញាក់ឡើងដោយសារតែសំឡេងរបស់ម្ដាយគាត់ដាស់ព្រលឹមឡើយកូនងើបឡើងចុះមកក្រុមហេងវិញចឹងគាត់សួរថាចេះចូលមកគាត់អត់ងើបម៉ាក់គាត់អត់ស្អីហើយគិតមិនឥឡូវហ្នឹងអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនសម័យឃើញអាទិដ្ឋភាពយល់សពមួយហ្នឹងណាតើបើសិនជាក្នុងស្ថានភាពមួយឥឡូវយើងសម័យថាជាយល់សពរបៀបល្ងឹតចោះចាប់លិចម្នាក់ស្រីហ្នឹងចេញមកគ្រប់មុខឲ្យហួតមកបងប្អូនផ្អើលនៅក្នុងយល់សពបាត់ហើយបាទយើងចូលដល់ថ្ងៃទី2ថ្ងៃទី3ណាយប់ថ្មីមួយទៀតណាយប់ថ្មីមួយទៀតគាត់យល់សពទៀតយល់សពទៀតយល់សពឃើញម្នាក់នឹងដដែលឃើញម្នាក់នឹងដដែលហ្មងអត់មានឃើញណាគេផ្សេងទេរូបសសក់វែងធំជង្គង់តែដងនឹងច្អល់មុខគាត់ហើយដេញគាត់ចេញពីបន្ទប់របស់គាត់ដងនេះគាត់ឃើញទិដ្ឋភាពនៅក្នុងបន្ទប់របស់គាត់ណាគឺអត់យល់សពទេគឺឃើញណាយល់សពអត់យល់សពដែរនៅក្នុងបន្ទប់របស់គាត់បាទ100%គឺបន្ទប់របស់គាត់ហើយម្នាក់ហ្នឹងគឺឈប់ឲ្យដេញគាត់ចេញថាបន្ទប់អញមិនអ្នកឯងមកនៅក្នុងបន្ទប់អញអញ្ចឹងចេញអញ្ចឹងគាត់ថាអេម្នាក់ស្រីនេះមកពីណានៅក្នុងយល់សពណាម្នាក់ស្រីនេះមកពីណាមិនក៏ដេញគាត់ចេញពីបន្ទប់របស់ខ្លួនឯងអញ្ចឹងក្នុងករណីហ្នឹងគាត់ថាអត់ទេខ្ញុំអត់ចេញទេបន្ទប់នឹងបន្ទប់ខ្ញុំអញ្ចឹងណាម្នាក់ស្រីហ្នឹងខឹងហើយខឹងហើយខឹងទៀតចឹងហើយក៏ស្រីថាម្នាក់ស្រីហ្នឹងនឹងសម្លាប់គាត់និយាយពាក្យហ្នឹងនឹងសម្លាប់គាត់ភ្ញាក់ឡើងម្ដងទៀតដោយសម្លេងម្ដាយគាត់សារជាថ្មីដូចជួយសង្គ្រោះឲ្យកណ្ដឹងអញ្ចឹងហ្នឹងហើយអញ្ចឹងទាំងពីរយប់នេះដែរទាំងយល់សពលើកទី1លើកទី2ហ្នឹងគាត់ប្រាប់ម្ដាយគាត់ឪពុកគាត់ដូចគ្នាដល់ពេលអញ្ចឹងហើយដឹងម្ដាយឪពុកគាត់និយាយថាមិនទេមកពីកូនឯងហ្នឹងចូលចិត្តមើលរឿងខ្មោចច្រើនពេកចូលចិត្តស្ដាប់រឿងខ្មោចច្រើនពេកឃើញទេយល់ឡើងយល់សពឃើញតពីអញ្ចឹងឈប់មើលទៅដូចគាត់ចូលចិត្តស្ដាប់រឿងខ្មោចហ្នឹងជាការកំសាន្តដោយបងប្អូនអរគ្នាមើលកម្មវិធីជាអ្វីអញ្ចឹងជាការកំសាន្តអញ្ចឹងគាត់អាចាចាទៅហ្នឹងធ្វើមិនទេអូខេហ្នឹងជាសាច់រឿងយប់ទី3ណាដល់ពេលយប់ទី4យល់សពឃើញម្នាក់ហ្នឹងច្រើនយប់ហើយត្រូវឯងមុនហ្នឹងនេះជា3យប់ហើយ3យប់2យប់ហ្នឹងហើយហេតុការ3ដងតែឃើញច្បាស់2យប់ឃើញច្បាស់នៅក្នុងយល់សព2យប់ហើយបើសិនជាបងប្អូនវិញតើបងប្អូនមានអារម្មណ៍ថាយើងព្រឺអត់បើខ្ញុំចាប់ដើមព្រឺហើយដូចដងមុនខ្ញុំចែកសាច់រឿងតាក់ទងជាមួយនឹងផ្ទះរបស់ខ្ញុំសង់លើភ្នំអញ្ចឹងណាគាត់ដល់ដឹងផ្ទះហ្នឹងមានខ្វាយភ្លាមខ្ញុំដេកលេងលក់ហើយចុះទម្លងបងស្រីតែគាត់យល់សពឃើញ2យប់បងពីរនឹងយល់សពឃើញ2យប់ជាប់គ្នាចាច្បាស់ណាស់គាត់ព្រឺហើយគាត់ព្រឺខ្លាំងអញ្ចឹងហើយអ្វីដែលសំខាន់គឺគាត់ព្យាយាមធ្វើម៉េចឲ្យនៅរៀងយូរកុំឲ្យឆាប់គេងពេកបាទកុំឲ្យឆាប់គេងអញ្ចឹងគាត់បិទភ្លើងត្រឡប់របស់គាត់បិទភ្លើងខ្ញុំសរសើរខ្ញុំបើកភ្លើងហើយអញ្ចឹងគាត់បិទភ្លើងគាត់ឡើងហក់ឡើងលើពុករបស់គាត់គាត់ចុចទូរស័ព្ទអញ្ចឹងទិដ្ឋភាពហ្នឹងខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាឲ្យបងប្អូនទាំងអស់គ្នាយល់អញ្ចឹងរបៀបគាត់ចុចគឺមិនមែនបែរចំហៀងចុចទេសូមបញ្ជាក់គឺគាត់លក្ខណៈដូចគាត់ប៉ិតអាត្រឹមកញ្ចឹងកនេះជាមួយនឹងក្បាលខែ យល់ហើយនិយាយទៅអង្គុយផ្អែកក្បាលខែ ហ្នឹងហើយអង្គុយមិនមែនទិដ្ឋភាពអង្គុយទាំងស្រុងហ្មងពាក់កណ្ដាលអង្គុយពាក់កណ្ដាលគេ ហ្នឹងហើយអែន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  បាទអញ្ចឹងគាត់ចុចទូរស័ព្ទអញ្ចឹងនៅពេលដែលគាត់ចុចទូរស័ព្ទអញ្ចឹងលេងអូ Facebook អូ Instagram អីឆាត់មួយពួកម៉ាក់អីជាដើមឡាអេមើលម៉ោងទៅដូចរៀងយប់បាទដូចរៀងយប់អញ្ចឹងក៏គាត់សម្រេចចិត្តថាចូលគេងដើម្បីបិទទូរស័ព្ទសាកថ្មចូលគេងនិយាយសួរស្ដាប់មកដឹងថាមកសកម្មភាពនេះគាត់ក៏លេខខ្លួនមកដកទូរស័ព្ទចេញពីមុខគាត់នឹងគាត់ឃើញអីសម្ោតខ្មៅជ្រងខ្មៅធំមែនទេ នេះមិនស្វាងអេក្រង់ទូរស័ព្ទទេ ណែកន្លែងហ្នឹងដែលខ្ញុំចង់និយាយដូចគ្នាជ្រងខ្មៅធំមែនទេនៅឈរចុងជើងនៅកន្លែងចុងខែរបស់គាត់ហ្នឹងហ្មង ឈរកន្លែងខែគាត់ហ្នឹង ឆុងខែគាត់បាទអញ្ចឹងក្នុងករណីហ្នឹងបើសិនជាគាត់ឃើញមួយផ្លែតយើងអាចចោទថាពេលខ្លះយើងមើលទូរស័ព្ទទៅវាអាចដោយសារតែសម្ោលអីចឹង ហ្នឹងហើយ ប៉ុន្តែគាត់ប្រាប់ច្បាស់ណាមិនមែនឃើញមកព្រិចភ្នែកណាបញ្ជាក់ណា ហូល ឈរនៅនឹងយូរមែនទេចូលឈរយូរមែនទេរហូតដល់គាត់ភ័យស្លុតភ័យអត់ដឹងធ្វើមិនខ្មិចអត់ដឹងថាអារបៀបភ័យកាំងរត់ក៏មិនបានអីក៏មិនបានតែគាត់ព្យាយាមទៅធាក់ធ្វើមិនឲ្យឡើងដល់ក្បាលខែ មានន័យថាគាត់ជើង គាត់ធ្វើបែកកវែងគាត់ធ្វើមិន ក៏ប៉ុន្តែហ្នឹងឲ្យបងប្អូនសម័យចេញអាសេរីថាខ្លាចគេចាប់ជើងចុងទៅព្យាយាម ថយឲ្យកាន់តែឆ្ងាយកាន់តែល្អ ហ្នឹងហើយសម្រាប់ថាមានគេចាក់ជើងចឹងចឹងយើងព្យាយាមធ្វើមិនដកដកដកជើងចេញ យល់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  ហ្នឹងហើយប៉ុន្តែសមោលខ្មៅហ្នឹងណាត្បិតតែគាត់ឃើញជាសមោលខ្មៅមែនប៉ុន្តែនៅក្នុងខួរក្បាលរបស់គាត់100%អារម្មណ៍របស់យើងណាដឹងហ្មងថាម្នាក់ស្រីហ្នឹងម្នាក់ស្រីនៅក្នុងយល់សពហ្នឹងចឹងគាត់គ្រាន់អង្គុយភ្លាមគាត់ទៅធាក់ទៅក្រោយចង់ស្រែកហៅប៉ាម៉ាក់គាត់ប៉ុន្តែគាត់ថាយប់ហើយនឹងពួកគាត់គេងអស់ហើយចឹងអត់ហ៊ានហៅទេខ្លាចរំខានប៉ាម៉ាក់ណែចាស់វិញទៀតខ្ញុំតសើចិត្តគាត់វិធីនឹងជាជំរើសចុងក្រោយរបស់គាត់គឺគាត់ទាញភួយកលុំពីក្បាលដល់ចុងជើងសង្ងំគេងតតែគេងលក់ អត់ទេសរសើរមែន បាទបាទតសើ សើមែនរឹងមាំសាហាវ រឹងមាំបើសិនជាខ្ញុំឯងខ្ញុំស្រែកផ្អើលផ្ទះស្រែកផ្អើលផ្ទះតែម្ដង ទៀតទៀតទៀតបងទៀតទៀត បាទជួយអីណោះ ជក់ ស្អែកឡើងគាត់ប្រាប់ប៉ាម៉ាក់គាត់ប៉ាម៉ាក់របស់គាត់ចាប់ផ្ដើមស្ដាប់រឿងរបស់កូនគាត់ណាចាប់ផ្ដើមដឹងថាអត់ស្រួលហើយច្បាស់ជាអត់ស្រួលហើយហេតុអីតាំងពីហេតុការណ៍ទី1ទី2គាត់បានចោទកូនគាត់ថាមើលរឿងខ្មោចច្រើនពេកប៉ុន្តែដងនេះកូនគាត់ឃើញសម្ោស្របពេលដែលទូសំអាងមួយនឹងវាថ្មីជ្រើងដែលចូលដល់បន្ទប់ឡើងទើរបស់កូនស្រីគាត់ណោះចឹងអត់មានអែអនទេប៉ារបស់គាត់ចាប់ផ្ដើមដើរចូលផ្ទះល្ងាចឡើងយកទឹកមកផ្តិលយកអំបោះក្រហមហើយនឹងយកព្រះពុទ្ធរូបខ្ញុំគាត់កន្លែងហ្នឹងគាត់អត់បានបញ្ជាក់ថាជារូបព្រះពុទ្ធឬក៏ជារូបសំណាករបស់ព្រះពុទ្ធបានហើយរូបគំនូឬក៏រូបសំណាកទេប៉ុន្តែខ្ញុំសន្មតថាជារូបគំនូព្រះពុទ្ធបាទអញ្ចឹងអត់មានអែអនកាន់អីបានអស់ហើយដើរចូលបន្ទប់កូនស្រីគាត់ព្យួររូបពុទ្ធយកទឹកប្រោសពេញបន្ទប់បាទប្រហែលគាត់ចេះអីខ្លះហើយចាស់ចាស់ណោះ គាត់អាចគាត់អាចយល់ច្រើន បាទគាត់យកខ្សែអំបោះមួយហ្នឹងយកទៅចងជាមួយនឹងជើងទូជើងទូសំអាងថ្មីហ្នឹងតុកសំអាងតុកទូសំអាងហ្នឹងណាគាត់ជើងចងហ្នឹងសួរថាបាត់អត់បាត់បាត់បាត់2 3ថ្ងៃបាត់2 3ថ្ងៃទេ មិនបាត់គេហៅស្ងប់ បាទបាត់2 3ថ្ងៃស្រៀងស្ងប់2 3ថ្ងៃ ហ្នឹងហើយស្ងប់2 3ថ្ងៃ 2 3ថ្ងៃក្រោយមកគាត់គិតថាអ្វីអ្វីវាប្រហែលជាល្អប្រសើរហើយប៉ុន្តែវាអត់ល្អប្រសើរហើយបាទអត់ល្អប្រសើរហើយព្រោះថ្ងៃនោះគាត់យប់ឡើងតាមទម្លាប់ចុចទូរស័ព្ទអីធម្មតាណានៅពេលដែលគាត់ថាដល់ម៉ោងគេងគាត់យកទូរស័ព្ទទៅសាកថ្មដដែលណាអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនសម័យឃើញទិដ្ឋភាពមួយហ្នឹងគាត់នៅលើពូកចំកណ្ដាលពូកចុះអញ្ចឹងនៅពេលដែលបងប្អូនចង់ចុះពីពូកត្រូវអង្គលទៅគៀននៅពេលដែលគាត់ដាក់ជើងមកខាងដល់ឥតមកប៉ះឥតហ្នឹងណាដឹងគាត់ឃើញអីទេមនុស្សស្រីម្នាក់អង្គុយនៅនៅឥតហ្នឹងជាសមោលខ្មៅប៉ុន្តែគាត់ថាត្បិតតែជាសមោលខ្មៅមែនប៉ុន្តែគាត់ដឹងហ្មងថាស្លៀករ៉ូបសសក់វែងគ្រប់មុខអង្គុយនៅ គាត់នឹងខ្មោចហើយមិនសមោលទេ បាទ ព្រោះខ្មោចអត់អាចចេញមកទាំងធ្នេទេគឺ ហ្នឹងហើយ ចេញមកចេះគឺហៅសាស្រស់ហើយ សាហាវមែន គឺស្រស់ហើយ បាទអញ្ចឹងគាត់អត់អត់រៀងស៊ាំដែរហ្នឹងក៏ឃើញពី3យប់ជាប់គ្នាហ្នឹងអញ្ចឹងគាត់ធ្វើអត់ដឹងហើយគាត់ក៏ទៅសាកថ្មហើយគាត់គេងធម្មតាទៅមកព្រឹបបង្ហាញខ្លួនមកព្រឹបបាទអត់យូរដូចអាការឈរចុងជើងហ្នឹងទេមកព្រឹបឯងហ្នឹងហើយស្អែកឡើងគាត់ទៅប្រាប់ប៉ាម៉ាក់គាត់ទៀតអញ្ចឹងប៉ាម៉ាក់គាត់ស្ដាប់រឿងហ្នឹងហើយគាត់ក៏ឲ្យវិធីសាស្ត្រមួយថាអញ្ចេះហើយជាវិធីសាស្ត្រដែលល្អមែនតើដល់បងប្អូនអាចសាកល្បងបានថាឥឡូវកូនឯងកូនពីរឯងណាសូត្រធម៌សូត្រធម៌ហើយថ្វាយបង្គំខ្នើយ3ដងចាំគេង អឺ ហើយគាត់ក៏បានធ្វើតាមឪពុកគាត់មែន ហ្នឹងអ្នកម៉ូអីចឹងទៅ បាទអ្នកម៉ូប៉ុន្តែគាត់អត់ចេះសូត្រដល់គាត់អត់ចេះសូត្រគាត់បាន YouTube ស្ដាប់សូត្របដើស្ដាប់បដើដូចអារបៀបកណាអូខេអញ្ចឹង ហ្នឹងហើយគេមាន គាត់ លោត សូត្រតាមអញ្ចឹងណាបាទគាត់សូត្រតាមមកចប់គាត់សាពះខ្នើយ3ដងមួយរយៈធំមួយរយៈធំមិនមានកើតហេតុអ្វីទាំងអស់ ហ្នឹងហើយ ស្ងប់ស្ងាត់មែនតើអ្វីអ្វីគឺរលូនគាត់គេងលក់ស្ងប់មានកម្លាំងអីធម្មតាប៉ុន្តែនៅពេលដល់ចំណុចមួយនៃចំណុចមួយនៅក្នុងខែមួយវាអឺចុងប្រហែលម្ដុំម្ដុំពាក់កណ្ដាលត្រីមាសទី3នៃឆ្នាំហើយណោះចឹងឯងម្ដុំខែ7ខែ8ហ្នឹងខ្ញុំអត់ដឹងថាខែប៉ុន្មានទេចឹងគាត់ថាអញ្ចេះថ្ងៃហ្នឹងគាត់គិតថាអ่ะស្ងប់ស្ងាត់ទេចឹងគាត់ឈប់ហ៎គាត់ឈប់សាពះគាត់ឈប់អឺសូត្រគាត់ឈប់ថ្វាយបង្គំអីហ៎គាត់គេង យល់ បាទដឹងគាត់ឃើញអីហ៎វាចៃដល់នេះថ្ងៃហ្នឹងវាដាច់ភ្លើងអ្វីដែលគាត់ឃើញណាគាត់ទៅបើកនៅពេលដែលដាច់ភ្លើងអញ្ចឹងគាត់នៅក្នុងបន្ទប់របស់គាត់អញ្ចឹងគាត់ទៅបើកអាអាភ្លើងនៅក្បាលគេហៅភ្លើង ពូរាត្រីអំពូលក្បាលខែ មិនមែនជាប្រភេទអំពូលក្បាលក្រែទេតែជាអំពូលរៀនពេលយប់ណា អាគេសាកថ្មពេញពេញហ៎ បាទអំពូលលើតុ បាទអំពូលលើ តុហ្នឹងហើយអំពូលលើតុ អញ្ចឹងយើងសាកថ្មពេញទៅយើងប៉ះយើងបើកទៅវាឆេះភ្លើងអញ្ចឹងហើយមកឆេះភ្លើងហ្នឹងមកគាត់គេងលេងនៅក្នុងបន្ទប់គាត់អ្វីដែលគាត់ឃើញគឺទ្វាររបស់គាត់បើកដើម្បីឲ្យមានខ្យល់ចេញចូលបញ្ជាក់គឺឃើញសម្ោលមនុស្សស្រីម្នាក់ឈរធំមែនតើឈរនៅមុខទ្វារគាត់កំពុងតែសម្លឹងមកគាត់ នេះចង់បានអីប្រាប់មកលោក អូហូ មិនបានចេះថា រឿងរបស់គាត់ខ្ញុំអានប្រហែលដងក៏នៅតែព្រឺក្បាលដែរគឺខ្លាំងមែនតើ អត់សម័យបើសិនជាបបបានមកនិយាយ បាទ មិនដឹងថាឆ្ងាញ់មិនព្រោះរឿងគាត់ណា បាទ អើយ បាទអញ្ចឹងនៅពេលហ្នឹងតើអ្វីទៅដែលគាត់បានជួបប្រទះនៅយប់ហ្នឹងគាត់គិតថាគាត់រៀងស៊ាំជាមួយរឿងទិដ្ឋភាពបែបហ្នឹងហើយគាត់ក៏សង្ងំគេងទៅក៏គេងលក់ប៉ុន្តែនៅក្នុងថ្ងៃហ្នឹងអ្វីដែលគាត់បានឃើញគឺមានន័យថាសុកសុកនៅក្នុងយល់សពហ្នឹងចាប់គាត់ឈរនៅចំពីមុខដើមឈើមួយធំមែនទែនដើមឈើនោះធំណាស់បែកមេឃសាខាអីចឹងទៅស្រាប់តែមានបុរសម្នាក់អត់ដឹងជាអ្នកណាគេអត់ស្គាល់អីដើមមកប្រាប់គាត់ថាចេះដល់ពេលហើយត្រូវទៅហើយគាត់ត្រូវយកម្នាក់ហ្នឹងទៅហើយនៅក្នុងយល់សពហ្នឹងគាត់ក៏អត់បានចរចាអីជាមួយគេដែរប៉ុន្តែគាត់មានអារម្មណ៍ថាអត់ទាន់ប្រាប់ប៉ាម៉ាក់អញ្ចឹងគាត់ថាខ្ញុំសុំទៅប្រាប់ប៉ាម៉ាក់ខ្ញុំសិនបានអត់កុំឲ្យគាត់បារម្ភម្នាក់ប្រុសហ្នឹងឆ្លើយមកគាត់វិញថាអត់ទេដល់ពេលហើយត្រូវទៅហើយអញ្ចឹងព្រលឹងរបស់គាត់នៅក្នុងយល់សពហ្នឹងក៏មិនដឹងថាធ្វើម៉េចអត់ដឹងថាហេតុអីបានព្រមដើរតាមបុគ្គលម្នាក់ហ្នឹងអញ្ចឹងដើរដល់កន្លែងមួយដូរប្លង់ហ្នឹងនៅក្នុងយល់សពហ្នឹងគាត់ថាឃើញមនុស្សច្រើនមែនតើឈរជាជួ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 រហើយគាត់ឆ្ងល់ណាគាត់ក៏លេចមើលគេមិនក៏ពួកគាត់ហ្នឹងមិនក៏ពួកហ្នឹងអត់និយាយអត់ស្ដីអញ្ចឹង ដូចបានគេទាញទៅសបកទៅទេដូចសបកទៅទេឈរថ្មឹងអញ្ចឹងទៅអត់មានព្រលឹងអត់មានអត់និយាយទៅអត់និយាយស្ដីអត់អីទាំងអស់អញ្ចឹងគាត់អត់ដឹងធ្វើម៉េចគាត់ក៏ចូលជួរមួយនៅក្នុងជួរទាំងអស់ហ្នឹងតែឈរនៅក្នុងជួរហ្នឹងនៅពេលដែលគាត់ឈរអញ្ចឹងឈរទាំងសភាពភ័យខ្លាចស្រាប់តែនៅជួរជាប់គាត់ហ្នឹងគាត់ប្រាប់ថាមានក្មេងជំទង់2នាក់ប្រុសម្នាក់ស្រីម្នាក់ក្មេងជំទង់2នាក់មកសួរគាត់ថាចេះបងឯងចង់ទៅផ្ទះវិញមែនបងឯងនឹកផ្ទះហើយចង់ទៅផ្ទះវិញមែនហើយចង់ទៅវិញអត់គាត់ក៏ប្រាប់ថាចង់គាត់ចង់ទៅផ្ទះហ่ะគាត់ចង់ទៅរកប៉ាម៉ាក់គាត់វិញអញ្ចឹងក្មេងជំទង់2នាក់ហ្នឹងនៅក្នុងយល់សពណាប្រាប់ថាអូខេឥឡូវមកតាមខ្ញុំអញ្ចឹងគាត់ប្រាប់ថានៅពេលដែលចេញមកវិញនៅពេលដែលចេញមកវិញគឺមិនមែនចេញមកស្រួលៗទេណាលួចផងលោភផងលាក់ខ្លួនផងលួចចេញទៅបាទលូនផងទ្រាំតែចេញផុតពីកន្លែងហ្នឹងមកដល់ត្រឹមចំណុចដើមឈើទី1នៅក្នុងយល់សពរបស់គាត់នេះនៅពេលដែលដល់កន្លែងយល់សពកន្លែងដើមឈើទី1ហ្នឹងណាបាត់ពីរអ្នកហ្នឹងបាត់ក្មេងៗជំទង់គាត់រកអត់ឃើញសោះស្រាប់តែមានសលេងមួយស្រែកណាស្រែកដេញចាប់គាត់អារបៀបគុំទៅណាប្រឹងដេញចាប់ជាបុរសដែលនាំគាត់ទៅចូលជួរហ្នឹងណាប៉ុន្តែដងនេះមិនមែនដើរទេណាដឹងអីគឺហោះដេញចាប់គាត់តែម្ដងហោះដេញចាប់គាត់ចុះគាត់ព្យាយាមរត់សម័យបងប្អូនសម័យឲ្យឃើញថាបុរសម្នាក់ហ្នឹងហោះហើយដៃព្យាយាមអាសវេសវ៉ាចាប់យើងយល់ហើយយល់ហើយភ័យប៉ុណ្ណាអញ្ចឹងនៅក្នុងយុសគាត់រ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 ត់ភ្ញាក់ដោយការដាស់របស់ម្ដាយគាត់ទៀតគុណម្ដាយហើយនេះគុណអត់ខ្ញុំអត់តន់ហ៊ានថាមិនទេណាតែភ្ញាក់ជួយសង្គ្រោះដោយសំឡេងម្ដាយគាត់ដាស់ឲ្យភ្ញាក់ដដែលបើសិនជាគ្មានសំឡេងរបស់ម្ដាយគាត់បងប្អូនដែលអត់ជឿប្រហែលជាគិតថាវាគ្រាន់តែជាការយល់សប្តិប៉ុន្តែសម្រាប់បងប្អូនដែលជឿបងប្អូនដឹងច្បាស់ថានឹងមានរឿងអីជាបន្តបើសិនជាអត់មានម្ដាយគាត់ក្នុងការដាស់តែសំណាងល្អម្ដាយគាត់ដាស់គាត់ក៏បានដងនេះមិនមែនប្រាប់តែប៉ាមិនមែនប្រាប់តែម៉ាក់ទេតែដងនេះគាត់ហៅបងប្អូនអ៊ំអីមកជុំគ្នាពិភាក្សាតាំងពីដើមអញ្ចឹងគាត់បានប្រាប់រឿងរ៉ាវតាំងពីដើមរហូតដល់ចប់ថារឿងគាត់ជំនុំគ្នាជំនុំគ្នានិយាយ ក៏គេឲ្យយោបល់ថាទៅរកលោកតាគាត់ឲ្យស្រោចទឹកឲ្យទៅដែលលោកតារបស់គាត់ហ្នឹងជាអាចារ្យជាអាចារ្យអញ្ចឹងនៅពេលដែលជាអាចារ្យហ្នឹងស្រោចទឹកហើយបានស្ងប់បានបន្តិចទេនៅក្នុងយប់មួយគាត់យល់សប្តិម្ដងទៀតគាត់ឃើញសមោលខ្មៅនឹងដដែលបញ្ជាក់ណាមុនយល់សប្តិគាត់ឃើញសមោលនឹងទៀតនៅឈរនៅក្នុងកន្លែងមួយនៅក្នុងបន្ទប់គាត់ទៀតគាត់ធ្វើអត់ដឹងទៀតគាត់ចូលគេងទៀតយល់សប្តិទៀតយល់សប្តិដងនេះសាហាវជាងដងមុនទៀតអាចជាការដឹងហេតុអញ្ចឹងមកចូលរួមស្ដាប់ទាំងអស់គ្នាគាត់ថាអត់ដឹងមិននៅពេលដែលគាត់ចូលដល់កន្លែងយល់សប្តិហ្នឹងក៏គាត់ឃើញខ្លួនឯងនៅលើឡាន នៅជុំវិញខ្លួនគាត់សុទ្ធតែមិត្តភ័ក្តិបងប្អូនសុទ្ធតែមនុស្សគាត់ស្គាល់ទាំងអស់ជិះឆ្ងាយអត់ដឹងទៅណាទេជិះឆ្ងាយមែនទែនកាត់ភ្នំផងកាត់ទឹកផងកាត់ព្រៃផងឆ្ងាយមែនទែនទៅដល់កន្លែងព្រៃមួយទៅដល់កន្លែងព្រៃមួយស្រាប់ម្នាក់ម្នាក់ឈប់ឡានចុះពីឡានគាត់អត់ដឹងធ្វើម៉េចគាត់ចុះឡានតាមគេអញ្ចឹងនៅពេលដែលនៅក្នុងព្រៃនឹងគាត់ចុះឡានភ្លាមអ្វីដែលគាត់ឃើញគឺជាខ្ទមអ្នកតាមួយជាខ្ទមអ្នកតាមួយនៅពីក្រោយខ្ទមអ្នកតាហ្នឹងគឺអីហ្នឹងឯងគឺដើមឈើប៉ុណ្ណានៃបែកមេឃសាខាដើមឈើចាស់យូរបាទអាយុកាលយូរបាទអញ្ចឹងបើបងប្អូនអាចសន្មត់បានគឺដូចជាមួយនឹងដើមឈើកាពីយោសពដងមុនរបស់គាត់អញ្ចឹងដើមឈើទី1បាទដើមឈើទី1ដែលគាត់បានឃើញអញ្ចឹងតែដងនេះគឺនៅក្នុងព្រៃហើយមានខ្ទមអ្នកតាស្រាប់តែមានមនុស្សម្នាក់ដើរចេញពីខ្ទមអ្នកតាហ្នឹងដើរចេញពីខ្ទមអ្នកតាហ្នឹងសំដៅមករកគាត់គាត់ប្រាប់ថាចេះអត់ដឹងថាមនុស្សប្រុសឬមនុស្សស្រីទេដឹងតែម្យ៉ាងគឺស្លៀកពាក់បុរាណចងក្បិនបុរាណប៉ុន្តែក្បិនហ្នឹងពណ៌ខ្មៅអញ្ចឹងសួរថាចកពាក់អាវពណ៌អីគាត់ថាអត់ដឹងទេព្រោះមកឲ្យគាត់ឃើញគឺត្រឹមចកេះចុះក្រោមនិយាយទៅក៏ពិតទៅពេលដែលអានេះគាត់មានថាគេមកទាំងរូបទេប៉ុន្តែកន្លែងដែលគេឲ្យយើងចាំយើងគឺយើងអត់ចាំតែម្ដងក្នុងសពហ្នឹងប៉ុន្តែខ្ញុំចង់បញ្ជាក់មួយថ្ងៃណាកន្លែងហ្នឹងហេតុអីមិនគាត់អត់ចាំដោយសារតែមកត្រឹមតែពាក់កណ្ដាលខ្លួនចុះក្រោមមិនមែនមកទាំងភ្នែនទេដើរដូចមកលកាំងដកមកកណាត់សម័យថាមកលកាំងមួយដែលដកពាក់កណ្ដាលលើនៅសល់ពាក់កណ្ដាលក្រោមដើរមកមួយឯងណាហើយនិយាយថាមិនប្រាប់គាត់ដឹងនិយាយថាចេះចង់បន់អីបន់ទៅចង់បានអីបន់ទៅចាំគេជួយប៉ុន្តែត្រូវសន្យាមួយគេឲ្យយកពោះថ្មចាស់មកវិញយកអីមកថ្មចាស់មកវិញសត្វពស់ពោះថ្មចាស់មកវិញដែលគាត់គិតក្នុងយល់សពមកត្រឹមចំណុចប៉ុណ្ណឹងគាត់ភ្ញាក់ឡើងបណ្ដោយគាត់ភ្ញាក់ឡើងគាត់សួរចំពោះថ្មចាស់ស្អីគេអត់ដឹងតែខ្ញុំស្ដាប់ខ្ញុំអានក៏ខ្ញុំអត់ដឹងដែរអញ្ចឹងអត់ដឹងតែជាអីហើយជាទីតាំងដែលអត់ដឹងទៀតគាត់ចាប់ផ្ដើមហៅទៀតណាបាទហៅមកពិភាក្សាគ្នាគាត់ក៏ថាគាត់ទៅដល់កន្លែងហ្នឹងអីចឹងចឹងឲ្យកន្លែងដែលគាត់អត់ដែលស្គាល់អត់ដែលដឹងអត់ដែលទៅហ្មងនិយាយទៅតំបន់ហ្នឹងគឺមិនដែលទៅហ្មងអត់មិនដែលស្គាល់អត់មានទិដ្ឋភាពនឹងក្នុងបាហើយដែលមិនយល់សពឃើញអញ្ចឹងប៉ាម៉ាក់គាត់អត់មានអាអន់យូរទេជូនគាត់ទៅវត្តមួយដែលគាត់អត់បានបញ្ជាក់ឈ្មោះទៅជួបព្រះសង្ឃមួយអង្គដែលក៏គាត់មិនបានប្រាប់ពីឋានៈប្រាប់ពីថានៅតំបន់ណាដែរគាត់ថាព្រះសង្ឃមួយអង្គបាទអញ្ចឹងទូលទៅលោករឿងរ៉ាវតាំងពីយប់ទី1រហូតដល់ប្រហែលយប់តចប់សាច់រឿងចប់សាច់រឿងលំអិតតែម្ដងថាមានរឿងអីកើតឡើងមិនដឹងថាព្រះអង្គគុណម្ចាស់លោកយល់ដឹងពីរឿងនឹងច្រើនឬគាត់មានសមាទានខ្ពស់សមាទានសិលខ្ពស់ឬមានញាណខ្ពស់ដែលគាត់អាចដឹងណាអ្វីដែលជាចម្លើយមកគាត់វិញដឹងគាត់ថាម៉េចអ្វីដែលញោមឃើញមិនមែនជាខ្មោចទេតែជាព្រាយមិនមែនព្រាយធម្មតាទេជាមេកន្ទ្រាញស្គាល់ពាក្យមេកន្ទ្រាញមេកន្ទ្រាញដូចតែមេព្រាយមេកន្ទ្រាញធំហើយមេភូមិមេខេត្តណាដែលមានបរិវារច្រើនមែនទែនមកដល់ចំណុចហ្នឹងណាដែលខ្ញុំគិតថាចេះកន្លែងដែលគាត់ឃើញដើមឈើយោសពទី1ដែលគាត់ឃើញមនុស្សឈរជាជួរជាជួរប្រហែលជាកន្លែងហ្នឹងយើងសន្មត់ដំបូងខ្ញុំគិតថាអ្នកដែលនាំគាត់ចេញហ្នឹងប្រហែលជាក្បាលគោក្បាលសេះអីចឹងហ្នឹងនាំគាត់ទៅឋានអីជ្រក់មើលទៅមិនមែនអញ្ចឹងទេគឺសុទ្ធតែជាបរិវាររបស់ព្រាយហ្នឹងឯងចុះគ្មានពីរនាក់ហ្មងក៏ជាបរិវាររបស់ព្រាយហ្នឹងដែរអ្វីដែលខ្ញុំគិតទេណាដែលខ្ញុំគិតព្រោះឈរអ្វីដែលគាត់និយាយមកគឺឈរថ្មឹងអត់មានព្រលឹងអត់មានដើរអត់មាននិយាយគ្នាចិត្តដូចមនុស្សម្នាក់ដែលចាំស្ដាប់បញ្ជារបស់មេថាឲ្យទៅឆ្វេងឬទៅស្ដាំចាំគេប្រើបាទចាំគេប្រើដូចគ្នាអញ្ចឹងអញ្ចឹងក្នុងករណីហ្នឹងហើយតែព្រះសង្ឃលោកមានសង្ឃដីកាថាសំណាងហើយគេធ្វើឲ្យយើងវាអត់កើតធ្វើឲ្យបងពីរនឹងអត់កើតព្រោះបងពីរនឹងបនខ្ពស់មានរិស័យខ្ពស់គេធ្វើអត់កើតប៉ុន្តែសួរតែគេធ្វើរងចាំឱកាសល្អចាំរិស័យធ្លាក់នឹងឯងហ្នឹងហើយគេមានបរិវារច្រើនណាស់ហើយឈើដែលយកធ្វើជាទូសំអាងគឺជាជំរករួមរបស់បរិវារនិងមេកន្ទ្រីងព្រាយហ្នឹងហើយអ្នកកាប់ហ្នឹងមិនដឹងកាប់យកមកធ្វើគេខឹងណាស់បែកខ្ញែកបរិវារព្រាយរបស់គេអស់អាលីងចឹងគេខឹងណាស់គេអត់ព្រមទៅណាគឺតោងទៀមឈើហ្នឹងមកដល់ឲ្យគាត់ឃើញស្ដែងហ្នឹងឯងនោះមិនមែនជាខ្មោចទេគឺជាព្រាយហើយគេរងចាំតែសងសឹកទេ ហើយរបៀបសងសឹករបស់គេគឺរងចាំថ្ងៃដែលបំពីរិស័យដាក់ហើយក្នុងករណីនេះដែរសួរថារិស័យដាក់ពេលណាលោកមានសង្ឃិកាថាខែ10ក្នុងឆ្នាំ2022រិស័យរបស់បំពីនឹងធ្លាក់ខ្លាំងដែលអាចបង្កឲ្យមានគ្រោះធំមែនទែនប៉ះពាល់គាត់ខ្លាំងចឹងយើងយល់គ្រោះធំមានន័យថាម៉េចហ្នឹងហើយវាមិនដែលក្លិតដៃក្លិតជើងទេណោះគ្រោះធំមែនទែនដែលអាចមានគ្រោះធំនិយាយតែគ្រោះធំអញ្ចឹងក្នុងករណីហ្នឹងបើសិនជាបំពីចង់រួចផុតពីអារឿងអស់ហ្នឹងអ្វីដែលល្អបំផុតលោកសុំបិណ្ឌបាតទូមួយហ្នឹងសុំបិទបាតទូមួយហ្នឹងតាន់រិស័យរបស់គាត់នៅខ្ពស់កុំឲ្យដល់ពេលរិស័យដាក់ឲ្យលោកប្រកេនលោកក៏អត់មានប្រយោជន៍អីដែរអញ្ចឹងលោកសុំបិណ្ឌបាតអត់មានចាំយូរទេបងពីដឹងរឿងអស់ហើយយកទូមួយហ្នឹងមកប្រកេនទៅលោកហើយអ្វីៗក៏បានស្ងប់ស្ងាត់ជាស្ថាពរអ្វីៗក៏បានល្អប្រសើរប៉ុន្តែនេះគឺជាពាក្យបោះបំពីផ្ទាល់ជូនមកខ្ញុំសម្រាប់ឲ្យខ្ញុំជម្រាបជូនទៅបងប្អូនកុំលេងសើចជាមួយនឹងគ្រឿងចម្លាក់ដែលធ្វើមកពីឈើប្រណិតមើលឈើឲ្យមែនតែនឲ្យដឹងប្រវត្តិឈើហ្នឹងថាមកពីណាកុំលេងសើចកុំស្រឡាញ់ឈើខ្លាំងពេករហូតដល់មកធ្វើខែធ្វើអីពួកយើងអត់ដឹងថាឈើមួយណាវាមិនទេហើយពួកអស់នឹងរងចាំតែធ្វើយើងទេសំណាងរិស័យគាត់ខ្ពស់សំណាងដែលម្ដាយរបស់គាត់ព្យាយាមដាស់គាត់ច្រើនលើកច្រើនសារឲ្យគាត់រួចផុតបើមិនមានបុណ្យល្អបែបហ្នឹងទេមើលទៅគាត់ទៅតាំងពីយូរបាត់ហើយប៉ះពាល់ដល់ជីវិតគាត់បាត់ជីវិតបាត់ហើយបន្ថែមពីលើនឹងទៀតមុននឹងយកអីវ៉ាន់ឈើទាំងអស់ចូលមកក្នុងផ្ទះសូមមេត្តានេះពាក្យគាត់ប្រាប់ទេណាមិនមែនខ្ញុំទេសែនអុចធូបសុំតែរបស់ល្អល្អដែលចូលមកក្នុងផ្ទះនឹងរបស់ដែលអត់ល្អឲ្យនៅខាងក្រៅឬកុំឲ្យចូលផ្ទះនឹងឲ្យបាត់អីអញ្ចឹងអញ្ចឹងទៅអញ្ចឹងវាជាអំណាចអានេះបកមកខាងខ្ញុំវិញជាអំណាចមួយជូនដល់ជំនាញផ្ទះណាបងអំណាចមួយជូនដល់ជំនាញផ្ទះថាណែរបស់អត់ល្អខ្ញុំអត់យកចូលទេណាកុំឲ្យគេចូលប៉ុន្តែបើយើងលើកចូលឆៅឆៅអញ្ចឹងមានន័យថាម៉េចទៅមានន័យថាជំនាញផ្ទះអត់មានសិទ្ធិក្នុងការនេះទេព្រោះម្ចាស់ផ្ទះធំជាងម្ចាស់ផ្ទះអ្នកយកចូលគេមានសិទ្ធិអីគេត្រឹមអង្គរៈនិយាយសួរស្ដាប់អង្គរៈជាទេវតាអង្គរៈការពារផ្ទះហ្នឹងហ្នឹងអញ្ចឹងក្នុងករណីហ្នឹងហើយចំណុចទី1កុំស្រឡាញ់គ្រឿងឈើខ្លាំងពេកចំណុចទី2មុនយកចូលឲ្យសែនឲ្យអីអញ្ចឹងទៅចំណុចទី3អ្វីដែលសំខាន់រឿងរាវមួយចំនួនធំអាចកើតឡើងមកពីឈើហ្នឹងគឺហ្នឹងគឺចាប់តែប៉ុណ្្នឹងហើយអរគុណមែនទែនបងស្រីដែលខ្ញុំដាក់ឈ្មោះថាបងពីរដែលបានចែករំលែករឿងហ្នឹងមក